ចៅប្រៃសៀមចេញមកសម្ដែងទៀតណាបងប្អូនអរគ្នាហើយសារនេះគេមកសម្ដែងនឹងមានប្រតិកម្មជាមួយនឹងសម្ដីរបស់លោកស្រី Angelina Jolie កាលពីថ្ងៃទី24ខែកក្កដាឆ្នាំ2026ជាថ្ងៃគម្រប់ខួប1ឆ្នាំពីការឈ្លានពានរបស់ចៅប្រៃសៀមលើទឹកដីខ្មែរយើងហ្នឹងដោយសារនេះគឺគេចេញមកប្រកាសនឹងបាននិយាយថាខាងភាគីថៃវាគឺមានការព្រួយបារម្ភខ្លាំងមែនទែនជាមួយនឹងតារា Hollywood Angelina Jolie អាចនឹងទទួលព័ត៌មានបានតែម្ខាងពីភាគីកម្ពុជាអញ្ចឹងហើយអាចនឹងធ្វើឲ្យសហគមន៍អន្តរជាតិនេះមានការយល់ច្រឡំជាមួយនឹងប្រទេសសៀមវាហើយវាក៏បានអះអាងទៀតថាការប្រើប្រាស់បុគ្គលល្បីល្បាញលំដាប់ពិភពលោកនេះដើម្បីផ្សព្វផ្សាយព័ត៌មានដែលមិនទាន់ផ្ទៀងផ្ទាត់ពីប្រភពឯករាជ្យអាចធ្វើឲ្យបុគ្គលនោះក្លាយជាឧបករណ៍ប្រតិបត្តិការព័ត៌មានដោយមិនដឹងខ្លួនហើយអាស៊ានមួយនឹងក៏វាបានបញ្ជាក់ទៀតថាប្រទេសថៃគេគោរពគោលការណ៍មនុស្សធម៌ណានិងបានអនុវត្តតាមកិច្ចព្រមព្រៀងបទឈប់បាញ់និងកាត់បន្ថយភាពតានតឹងរវាងភាគីទាំងពីរទន្ទឹមនឹងនេះថៃបានអំពាវនាវឲ្យគ្រប់ភាគីពិនិត្យព័ត៌មានឲ្យបានច្បាស់លាស់មុននឹងផ្សព្វផ្សាយជាសាធារណៈភាគីថៃបានបញ្ជាក់ថាខ្លួនគេគឺបានត្រៀមគ្រប់យ៉ាងជាមួយនឹងការផ្ដល់ជំនួយមនុស្សធម៌និងដោះស្រាយបញ្ហាតាមរយៈការចរចាប៉ុន្តែមិនជួយព្រមឲ្យមានការប្រើប្រាស់បញ្ហាមនុស្សធម៌ជាឧបករណ៍សម្រាប់សម្ពាធនយោបាយឬការបំភ្លៃការពិតនោះទេអើយបងប្អូនអរគ្នាណាគេខ្លាចខូចឈ្មោះនៅក្នុងផ្នែកអន្តរជាតិដូចនេះខ្ញុំបានបញ្ជាក់ប្រាប់អញ្ចឹងណាសំណេររបស់ Angelina Jolie គឺជាផុសតាងបង្ហាញការពិតយ៉ាងល្អខ្លាំងមែនទែនពីទង្វើឈ្លានពានរបស់ចៅប្រៃសៀមវាប្រកែកខ្លាំងណាស់បងប្អូនអរគ្នានៅក្នុងប្រទេសវាធ្វើព័ត៌មានកន្លែងការពិតថាវាបានឈ្លានពានទឹកដីយើងទេវាធ្វើរាល់ថ្ងៃនេះគឺធ្វើលើអធិបតេយ្យភាពរបស់ពួកវាទាំងដែលយើងនេះជាខ្មែរធ្លាប់ឈ្លានពានដីវាឥឡូវនេះគឺវាយកត្រឡប់មកវិញអញ្ចឹងវាបានឈ្លានពានដីខ្មែរយើងឯណាបងប្អូននៅពេលដែលមានសំណេររបស់តារា Hollywood លំដាប់ពិភពលោកហើយជាតារាល្បីល្បាញណាក៏ស្គាល់ចេញមកសរសេរការពិតអញ្ចឹងបងប្អូនសាកគិតមើលថាតើពិភពលោកនឹងសម្លឹងទៅជាតិសាសន៍ដេរឆានសៀមនេះថាវាអាក្រក់ជួយជាតិយ៉ាងណាណាអញ្ចឹងហើយបានយើងខ្ញុំបានអំពាវនាវឲ្យបងប្អូនជួយ share សំណេររបស់ Angelina Jolie ដែលខ្ញុំបានធ្វើនៅវីដេអូមុនហ្នឹងជួយផុសឲ្យបានច្រើនណាបងប្អូនណា share មួយថ្ងៃពីរដងក៏បានដែរសំណេរអស់ហ្នឹងគឺសិតតែជាផុសតាងល្អខ្លាំងមែនទែនឥឡូវនេះគេភ័យព្រួយបារម្ភខ្លាចសហគមន៍អន្តរជាតិនឹងយល់ច្រឡំទៅកាន់ប្រទេសវាយល់ច្រឡំអាគីបាញ់ស្អីបើឯងជាចោលមែនហើយជាសណ្ដានដេរឆានប្លន់ទឹកដីខ្មែរហើយខ្លាចស្អីត្រូវឯងបងប្អូនអរគ្នាឯងកុំខ្លាចកាប់ពិតម៉េចពេលដែលគេចេញនិយាយកាប់ពិតហើយឈឺចាប់ហើយមានខ្លួនណាខ្លាំងណាស់សាក់សៀមស្ទើរតែលក្ខណៈចេញមកផ្សាយនេះមិនចង់គម្រាមដល់ Angelina Jolie លក្ខណៈយ៉ាងណាអាសណ្ដានចោលព្រឺតើបងប្អូនអរគ្នានិយាយមែនពួកអាសត្វដេរឆានសៀមនេះផ្កាយខ្លាំងណាស់ណាដូចខ្ញុំនិយាយចឹងបើសិនជាយើងមិនធ្វើសង្គ្រាមព័ត៌មានឲ្យខ្លាំងជាមួយជាតិសាសន៍ដេរឆាននេះទេអាចណាយើងមិនអាចរកយុត្តិធម៌ប្រទេសជាតិយើងបានទេមិនមែននៅស្ងៀមរឿងនឹងអាចនឹងរកយុត្តិធម៌ឲ្យប្រទេសជាតិបានទេបើសិនជាយើងមិនងើបតតាំងងើបប្រឆាំងជាមួយនឹងសង្គ្រាមព័ត៌មានសាក់សៀមវាផ្កាយណាស់បងប្អូនអារឿងប្រឌិតអារឿងកន្លែងកាប់ពិតពីអាពិតទៅជាខ្លាំងពីអាខ្លាំងមកជាពិតណាបងប្អូនអញ្ចឹងពួកយើងជាប្រជាជនខ្មែរត្រូវតែច្រោះដៃគ្នាក្នុងការចែករំលែកព័ត៌មានពិតពីការឈ្លានពានរបស់ចៅប្រៃសៀមលើដីខ្មែរយើងណាបងប្អូនណាអូហូว่าไงคะพวกมึงนี่เป็นห่วง Angelina Jolie เรื่องอะไรคะพวกมึงเป็นห่วงว่าเขาเนี่ยออกมาพูดความเป็นจริงที่ชาติพวกมึงชัวยังไงเหรอคะพวกมึงไม่ต้องเป็นห่วงเขาหรอกค่ะพวกมึงห่วงแต่ประเทศพวกมึงไปว่าตอนนี้ในสายตานานาชาติเขากำลังแต่ประนามพวกมึงแบบไหนบ้างนะคะพวกมึงมันเป็นชาติชั่วพวกมึงก็ต้องยอมรับความเป็นจริงว่ายังไงละที่ผลกระทบจากการที่พวกมึงปล้นดินแดนของกูไปนะแล้วพวกมึงไม่ต้องเป็นห่วงหรือก็คิดว่าประเทศของกูเนี่ยไปจ้าง Angelina Jolie หรือก็พูดอะไรที่ไม่จริงให้ Angelina Jolie เขาเข้าใจผิดหรอกนะคะมึงรู้ไหม Angelina Jolie เขามีบ้านเขามีดินแดนที่พวกมึงกำลังแต่ปล้นไปอยู่นั้นแหละค่ะนะเขาได้ซื้อบ้านแล้วเขาก็ได้ทำเป็นอะไรสมาคมของเขาที่เขากำลังแต่มีการพัฒนาในตรงนั้นแต่พวกมึงใช้กำลังมาปล้นบ้านเขามาปล้นดินแดนของเขาไปแล้วพวกมึงมาออกข่าวว่าพวกมึงนี่เป็นห่วงเขาเหรอคะเป็นห่วงหาพ่อมึงอะไรถ้าพวกมึงเป็นห่วงช่วยขึ้นดินแดนที่พวกมึงปล้นไปนั้นช่วยขึ้นมาให้กูนะคะพวกมึงรู้ไหมดินแดนที่พวกมึงกำลังแต่ปล้นของกูไปเนี่ยมันมีดินแดนของ Angelina Jolie อยู่นั้นด้วยค่ะนะเขาเป็นคนหนึ่งที่ได้รับผลกระทบจากการที่พวกมึงใช้กำลังมาปล้นดินแดนของខ្មែរกูนะอิชาชัวเข้าใจเนาะทำข้าวกลัวนานาชาติเข้าใจผิดชาติพวกมึงไม่ต้องกลัวหรอกค่ะตอนนี้เขารู้ทั้งหมดแล้วว่าสันดานพวกมึงชัวขนาดไหนเข้าใจไหมแล้วเรื่อง Angelina Jolie ที่เขาออกมาพูดเนี่ยคือเขาออกพูดจากใจของเขานะคะเพราะว่าเขาก็โดนกระทบจากการที่พวกมึงกำลังแต่ปล้นดินแดนของกูเนี่ยนะคะมึงเขาไปอ่านสำเนียงของเขาได้นะคะว่าเขาพูดแบบไหนเข้าใจเนาะไม่ต้องเป็นห่วงหรอกค่ะนะความชั่วของพวกมึงถึงเวลาละที่ทั่วโลกต้องรับรู้กันนะคะสันดานเดรัจฉานพวกมึงถ้าพวกมึงไม่ยอมขึ้นดินแดนที่พวกมึงปล้นจากประเทศของกูไปแล้วพวกมึงต้องรู้ด้วยนะคะการกระทำของพวกมึงทำไว้กับประเทศของกูพวกมึงคอยรับกรรมนั้นนะคะว่าชาติพวกมึงในสายตานานาชาติเขาจะช่างเครียดพวกมึงยังไงโอเคเนาะอีชาติเดรัจฉาน
បងប្អូនអរគ្នារឿងអាស្រ័យរបស់សៀមតាក់ទងពីការជួញដូរគ្រឿងញៀនឆ្លងប្រទេសទៀតហើយណាហើយរឿងនេះដែរគឺបានកើតឡើងនៅក្នុងប្រទេសជប៉ុនកាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2021កន្លងទៅនេះគឺមានស្ត្រីជនជាតិសៀមមួយរូបគឺបានយួរគ្រឿងញៀនប្រភេទម៉ាតកកចំនួន2គីឡូក្រាមឆ្លងទៅកាន់ប្រទេសជប៉ុនហើយត្រូវបានខាងពលរដ្ឋយន្តហោះជប៉ុនហ្នឹងគេចាប់ឃាត់ខ្លួនព្រាមៗបានរឿងហ្នឹងដែរគឺបែកធ្លាយនៅថ្ងៃនេះក៏ដោយសារតែមានក្រុមគ្រួសាររបស់ជនស្ត្រីដែលពាក់ព័ន្ធនឹងគ្រឿងញៀនហ្នឹងទៅប្តឹងដល់ខាងតម្រួតសៀមហើយក៏ចុះផ្សាយតាមព័ត៌មានអីចឹងទៅអូពួកសៀមនេះប៉ិនលាក់មែនតើណាបងប្អូនកាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2026ហ្នឹងស្ត្រីជាជនជាតិសៀមរូបហ្នឹងវាបានយួរប្រភេទអវ៉ាន់បញ្ញាដោយវាហ្នឹងគឺជាក្រុមអ្នកដែលទទួលផ្ញើអវ៉ាន់ដូចជាមីខាងបម្រើយន្តហោះនឹងដែរការទទួលផ្ញើហ្នឹងគឺអវ៉ាន់1គីឡូ300បាតអញ្ចឹងទៅវាក៏ទទួលអវ៉ាន់នៃម្ចាស់មួយហ្នឹងរហូតដល់12គីឡូហើយគ្រឿងញៀនហ្នឹងដែរគឺគេបានដាក់នៅក្នុងកញ្ចប់នៃកាហ្វេបងប្អូនបិទចិត្តឈឹងល្អមែនតើវាបាននិយាយថាវាដឹងទេអត់បានពាក់ព័ន្ធទេប៉ុន្តែខាងជប៉ុនគេបានសួររឹតបន្តឹងខ្លាំងមែនតើណាគឺគេអត់ងាយប្រឡែងទេពីព្រោះច្បាប់នៅក្នុងប្រទេសជប៉ុនគឺតឹងរឹងខ្លាំងណាស់តាក់ទងពីគ្រឿងញៀនហ្នឹងណាអញ្ចឹងទៅក្រុមគ្រួសារនេះវាមានការព្រួយបារម្ភខ្លាំងមែនទែនរហូតដល់14ថ្ងៃហើយបានទទួលដំណឹងពីកូនអញ្ចឹងណាពីគេចង់ឲ្យខាងរាជរដ្ឋាភិបាលសៀមនេះជួយអន្តរាគមន៍ជួយធ្វើយ៉ាងណាសូមឲ្យខាងជប៉ុនហ្នឹងដោះលែងកូនហ្នឹងត្រឡប់មកវិញមកព្រោះកូនហ្នឹងវាដឹងទេវាគ្រាន់តែធ្វើការទទួលបញ្ញាវាថាយួរអវ៉ាន់ឆ្លងប្រទេសឲ្យពីជប៉ុនមកសៀមពីសៀមទៅជប៉ុនអញ្ចឹងហើយវានេះខ្ញុំគិតថាមិនមែនមិនដឹងទេដោយសារតែវាបានយួរអវ៉ាន់ហ្នឹងពីរលើកមកហើយហើយលើកទី1នេះឆ្លងផុតតែលើកទី2នេះមិនផុតតែអ្វីដែលហួសកាត់កាន់តែហួសចិត្តនោះគឺខាងពលរដ្ឋយន្តហោះសៀមគ្រាន់តែព័ត៌មានមានអ្នកបម្រើយន្តហោះដែលវាបានយួរអវ៉ាន់ទៅកាន់អូស្ត្រាលីដែលជាប្រភេទគ្រឿងញៀនហ្នឹងហើយគេក៏បានធ្វើសន្តិសិទ្ធិខ្សែដ៏ធំមួយដែលគេបាននិយាយថាកាលពេលហ្នឹងទៅគឺពលរដ្ឋយន្តហោះថៃត្រូវតែមានការរឹតបន្តឹងឲ្យមែនទែនកុំឲ្យមានការវាថា plot ស្នេហ៍ក្នុងការបញ្ជូនគ្រឿងញៀនទៅកាន់ប្រទេសផ្សេងៗអីកុំឲ្យខូចឈ្មោះប្រទេសសៀមគេទៀតអញ្ចឹងណាអញ្ចឹងមានន័យថានេះខាងរាជរដ្ឋាភិបាលសៀមចូលដៃគ្នាជាមួយនឹងការជួញដូរគ្រឿងញៀនហ្នឹងទើបបានអាចធ្វើ plot ទៅបានឃើញនៅពលរដ្ឋយន្តហោះសៀមនេះមានឆ្កែហិតគ្រឿងញៀនតើបងប្អូនអរគ្នាហេតុអ្វីបានអាចគ្រឿងញៀននេះទៅដល់ប្រទេសជប៉ុនបានអញ្ចឹងមិនធម្មតាណាហើយខ្ញុំសង្ឃឹមថាអ្នកដែលចេះភាសាអ្វីគួរតែនិយាយពីព័ត៌មាននេះឲ្យបានច្រើនទៅធ្វើឲ្យល្បីដោយព័ត៌មានមីស្ត្រីជាជនជាតិសៀមដែលបម្រើយន្តហោះហ្នឹងណាព្រោះនោះល្បីខ្លាំងមែនទែនបងប្អូនអរគ្នាជួយបុកព័ត៌មាននេះឲ្យល្បីផងដើម្បីពិភពលោកមានការប្រុងប្រយ័ត្នឲ្យមែនទែនជាមួយនឹងប្រជាជនសៀមនេះគឺវាទៅដល់ណាគឺវាមានគ្រោះថ្នាក់ដល់ហ្នឹងវាយួរអាគ្រឿងញៀននេះទៅតាមបណ្ដាប្រទេសផ្សេងៗវាធ្វើឲ្យខូចសុខភាពប្រជាជនគេខ្លាំងណារឿងនេះគួរតែមានវិថាខ្ញុំចង់ឲ្យពិភពលោកនេះមានការថ្កោលទោសទៅកាន់ប្រទេសសៀមនេះឲ្យលក្ខណៈធ្ងន់ធ្ងរហ្មងដូចជាមិនធម្មតាទេប្រទេសសៀមនេះវាមានគ្រោះថ្នាក់ដល់បណ្ដាប្រទេសផ្សេងៗមែនទែនបងប្អូនណាអូហូដឹងអីឡាប្រទេសស៊ីវិល័យដឹងតែរឿងឈួរគូនេះខូតលឿជឿเลยបាទพวกมึงนี่โคตรเก่งกล้าไอ้เรื่องคนยาเสพติดไปค่ายนอกประเทศเนี่ยทำไมพวกมึงขยันจังวะแต่กูเข้าใจนะกูรู้ว่าประเทศพวกมึงร่ำรวยได้เพราะไอ้เรื่องขายยาเสพติดเนี่ยนะถ้าไม่งั้นน่ะพวกมึงจะมีเงินที่ไหนไปสร้างสื่ออาวุธเพื่อจะมาปล้นดินแดนของกูแล้วช่วงนี้ประเทศพวกมึงกำลังจะมีปัญหากับภาคใต้ด้วยกับพม่าด้วยรวมกับประเทศของกูด้วยพวกมึงก็ต้องขยันอีกเยอะเพื่อจะหารายได้จากการขายยาเสพติดเนี่ยเอาเงินมาซื้ออาวุธเพื่อจะมาปล้นดินแดนของเขาไม่แปลกหรอกนะประเทศที่อวดว่าประเทศคนรวยประเทศสีวิไลแม่งสีวิไลโดยการขายยาเสพติดพวกมึงกำลังจะมีชื่อเสียงดังอันดับหนึ่งในประเทศโลกนี้แล้วนะเกี่ยวข้องกับเรื่องยาเสพติดเนี่ยยกอันดับหนึ่งให้พวกมึงเลยโคตรเก่งเลยขยันจังเนาะ